ាតខ្លះបងប្អូនខ្ញុំខានមកយូរកាលមុនខ្ញុំលងម្ដងហើយខ្ញុំមកទៅទៅមកខ្ញុំមានអីខ្វះខ្វាយត្រឹមទៅពីអាវិញចូលហ្នឹងហេអាអីគេគេហៅតូតូតូចូតូតូសាគូរ៉ាតូសាគូរ៉ាអូតិចហៀងហាស្អាតស្អាតមែនតើមកកន្លែងនេះអឺកន្លែងផ្កាបងប្អូនស្អីស្អីណាខ្លះដែលឆ្លាញ់ទូតកោមានសភាពបែបនេះខ្លះអញ្ចឹងបងប្អូនកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ព្រោះនៅក្នុងវីដេអូនេះខ្ញុំបានបង្ហាញការទៅទិញអីវ៉ាន់នៅក្នុងផ្សារមួយដែលមានតម្លៃធូរថ្លៃហើយយើងយកមករៀបចំឲ្យវាមានរបៀបរបបបែបនេះណាបងប្អូនទាំងអស់គ្នាធ្វើឲ្យទូតកោរបស់យើងហ្នឹងវា fresh វាមានគេហៅថាសោភ័ណភាពណាបងប្អូនពេលណាដែលយើងបើកទូតកោភ្លាមមកគឺធ្វើឲ្យយើងហ្នឹងចង់ធ្វើម្ហូបចង់គេហៅថាឆ្នៃមុខម្ហូបអីឲ្យគ្រួសារយើងញ៉ាំឲ្យគ្រួសារយើងសប្បាយចិត្តអញ្ចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចទៅតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើដំណើរមកផ្សារ Windsor ដើម្បីទិញអាវ៉ាវ៉ាន់ប្រើប្រាស់នៅក្នុងផ្ទះបាយបងប្អូនទាំងអស់គ្នាហើយអូចូលមកមុនដំបូងមានដំណងថាទិញតា1 2អីទេតែពេលខានមកយូរហើយឃើញអាវ៉ាន់ប្លែកប្លែកច្រើនមែនទែនចឹងហើយក៏ចិត្តក៏ចង់ធ្វើវីដេអូបង្ហាញជូនបងប្អូនហើយនឹងដូចថាចង់ទិញអាវ៉ាន់ច្រើនដែរបងប្អូនដោយសារតែកលេចមកអូសិតតែអាវ៉ាន់ត្រូវការទិញហ្មងដោយសារតែខានមកយូរអាវ៉ាន់ប្លែកប្លែកច្រើនណាស់នេះឥឡូវរៀបចំទិញបានបដាបដាហើយណាហើយមុនដំបូងហ្នឹងមកហ្នឹងគឺមកតែ2នាក់ប្តីខ្ញុំឯងតែពេលមកដល់ឃើញអាវ៉ាន់ស្អាតស្អាតពេកហើយចង់ទិញផ្ញើកូនអត់ដឹងថាកូនចង់បានអីទេហៅកូនឲ្យមកជាមួយដែរឲ្យកូនកូនមកចូលផ្សារជាមួយអញ្ចឹងណាបងប្អូនហើយឥឡូវហ្នឹងកំពុងដើររើសម្នាក់ឯងសិនចាំពេលកូនមកបានចាប់ដើមដើរមើលបន្តទៀតពួកអីចង់ថតប្លុកជូនបងប្អូនទស្សនាហើយនេះកែវស្អាតស្អាតមែនតើបងប្អូនតម្លៃតែ2,000នេះនិយាយទៅបូកទាំងតាក់ទាំងអីទៀតវា2,500ហើយអាវ៉ាន់ខ្លះ5,000អញ្ចឹងណាបងប្អូនទាំងអស់គ្នាឥឡូវមកធ្វើដំណើរទៅមើលនៅក្នុងផ្សារហ្នឹងមានអីខ្លះបងប្អូនមានដល់កន្លែងលក់ដបដាក់ខ្លាញ់មើលបងប្អូនទាំងអស់គ្នាមកមើលកូនបង្ហាញមើលនេះដាក់ខ្លាញ់មកពីអ៊ីនទីនេះម៉ាក់ស្រាហ្នឹងធំធំតែវាអត់ស្អាតបាទនេះម៉ូតគេស្អាតឯគេចុចអូអាហ្នឹងហៃសូពីបាក់ព្រើតែវាថ្មហិស៊ីនេះដាក់នេះមើលមុំព្រោះព្រើនេះតែ2,000នេះអូចឹងណាស្មានណាម៉ូដែលទាំងអស់ទីក្លោគ្រឿងគេស្អាតជូតតែយ៉ាមើលទៀតមើលគ្លោមានទីថាដាក់ចូលទៀតហើយអូយាយទៅថ្ងៃនេះប្រហែលអស់លុយច្រើនណាស់បងប្អូនទាំងអស់គ្នាមកឃើញច្រើនណាស់ចង់អីដាក់ទូទឹកកកមកយកមកអាហ្នឹងហ្មង50មែនមរៀលមរៀល1ទៅសាសាខ្លាំងមែនតើបងប្អូនខ្វះកហ្មងឯនេះប្លែកប្លែកច្រើនខានមកយូរអានឹងមានទេទិញទៅអីទៀតទិញអាណាយើងផ្លែផ្លែអត់មានហេអូយទៅលងលើយ៉ាងនេះអូស្អាតមែនស្អាតមែនកាន់ណែកូនអារីវយូមៃថតមកកាត់អត់យកហ្នឹងឯងយកនេះទៅនេះអានេះគេយកអស់ជូតមិនຕົកវិញហ្នឹងអត់ទេអើយគេមិនចានោះពីកក់មកទៅអត់ទេយកទាំងអស់ហើយតាមហ្នឹងតាមបងមកទៅអានេះពីដែរមកកូនមួយទៀតហ៎ពីពីចូល20ឥឡូវអត់ទេដែរអាហ្នឹងដាក់អីដាក់ក្នុងគូដាក់អីគេដាំងស្ដៅនឹងបន្លែដាក់ផ្លែឈើទៅជុំមិញផ្លែឈើហើយវាមកតាមស្អាតគ្រប់មុខតែណាជាន់នេះអានេះមានកម្របឯអានេះមានកម្របឯកូនតែអត់ស្អាតទេធំទេអត់ស្អាតទេនេះគ្រឿងអូឡោគ្រឿងគ្រឿងទេនេះក៏លោកនឹងទេតែគេមើលខ្ញុំគឺនេះទីដាក់បិទចាមានអូ
นี้ไปเต็มนี่เชียอันนี้ก็ชื่นชื่นตุกตักตุกน้องปีนี่จะมัวยี่บายเลยมันได้แบบกินเลยบายเนี่ยกินเลยนะตั้งบางคนอาจเมาเป็นโซนในบ้านเดี๋ยวเตอร์เครื่องเปล่าปรักน้องแจนนั่นคือทำเมียนมาร้อยเรียนหมกมองเนี่ยใส่กับเมียนเลยเนี่ยนี่ใส่ที่หาอ่างใส่เมื่อเกลี่ยมาปิดดักชูอ่างนี่กระจับลีโออากุนไงตีนั้นนี่ใส่หาอ่างนี่กระจับอ่างนี่แบบดอกดอกตึกอันนี้ค่ะไอ้จองพลิดยังไงชูอาขนมตบชุดชูแวนแตนชุดชูแวนแตนปอไใช่คนไหนสลังเด้อยนไหนจะตึ้งคนไหนนี่ดอกดอกตักดอกตักหรือก็กะแค่หาแก้วโถโถยังไงตกดะตะโขยตักเพชรเชียไอ้ก็ยังเมื่อเบิกมีโถจะถึงแก้วนี่ชื่อแก้วนึกเตี้ยมกันเนาะตึ้งแต่นายยังต้อนเมียนี่ตึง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 แต่บางคนเอ้ยสะอาดคลั่งนะไงนี่ต้องออกมาเนี่ยหย่อมนี่ข้างแผงกะข้างนี้ข้างมาเรียลนี่ดิสคาวน์ห้าสิบเพรย์โรยเพรย์โรยกับข้างนี้เป็นพลายอู้ข้างนี้หัดตะชุดก้อนเลยเนี่ยหวานอีโล่ชุดชุดหวานชุดชุดเออดักจัดพลวนมือกันใช่ไหมเออตัวหย่อนตัวหย่อนแต่นี่ไม่ได้กัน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 อาคลางของพวกนี้ยังคานเมาอยู่กำมุนยังลงมาดองยังเมาเตยเตยเมาไอ้ไอ้ฟอยฟอยเถิดแถวปีแอบยิ้มโซนั่งแห่ไอ้เก๊ไอ้เก๊ไอ้โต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 ซากุระโตโตซากุระโอ้ตึงอย่างเตียงแห่อะไรตีอะไรแม่เนี่ยเหมือนสะสมช่องมีตึ๊ดตึ๊ดอันนู้นเตี้ยเมาออกเมาอันนู้นวิโมเกลนี่ปอกบายเก๋ชุดแมนแตนลับหินซ้อมตังไอ้คนเปิ้ลมวยก็ไอ้คนเปิ้ลจำรับคนบ้องมินชับใบจะเห็นนะเฮ้ยจะเห็นอังเล่เหรอถ้ามินทำขวดน่าสู้ถ้ามินชับอ่ะชับจะตื่นแอบไปปอกไอ้คลาสปอกเก่งกว่าแต่แข็งเอ้ยคุณโยเสียงขี้ยับเซ็งขี้มั้งเอาจะล้ำขี้แค่เลือกก่อนดักเครื่องมารีวิวดิไหมอันนี้เป็นบุญเนี่ยกล้อเครื่องไงอันนี้บัดมาขับล้อนะบุญถอดเป็นบัลสกอร์บิเจงมริดมริดแล้วบางคนทำกระดาษเส้นกระดาษจ้ะแล้วดักไปเตะได้ปั๊บดอกตักสะอาด
ស្អីនោះមើលបាយមកនេះមើលស្ទីគ័រឲ្យទុកបិទទៀតណានេះស្ទីគ័រក្នុងនេះទុកបិទមើលបាយមើលនេះស្ទីគ័រមែនអានោះអូនោះខ្សែតានេះគេមានខ្សែគេមាន2000នេះ1000ខោណាស់ស្អាតខោនេះជូតមើលស្អាតណាស់ចាំម៉ែទេហើយខ្លួនឯងមកណាមិនមែនទេទេកុំមកតែឯងទៅវាអស់លុយចិត្តតែមកនេះតាមជួយចាញ់ជួយយោបល់វ៉ាវមកពណ៌ស្អាតខ្លាំងអត់ទេអត់ស្អាតផងតែនេះគឺពីពណ៌មកមានកូនយល់អត់ដឹងហ្នឹងអីក្តៅយ៉ាងទៅយើងមិនអានយល់ហើយយល់ហើយនេះគឺមានម៉ូតទីអូអានឹងជួនដាក់ទៅមកលួយអានេះម៉ានម៉ានទាំងអស់មាន6ពេកមានវែកឆាមានរុនអានេះក៏មានរុនដែរអីក៏មករៀលមកកាក់នេះវែកបាយអានេះទៅពីបាយប្រៃអានេះអានអានសងពូទីអានគេសងមីអីនេះច្រើនមុខច្រើនយ៉ាងណាបងប្អូនហើយតែងមួយណាទុកមួយណីទេច្រើននៅតែមែនតែនមុនដំបូងមកបំណងតែងតែនេះមួយនេះនេះឥឡូវនេះវាមកទៅវាចេះតែឃើញនេះឃើញនោះណាអីស្តេកអតាតើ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 ដល់ហ្នឹងដឹងទេមួយណាក៏បានជួយគិតគ្នាទៅនេះលៀតនេះលៀតអាអានេះក៏ស្អាតនេះលៀតធម្មតាធម្មតាធម្មតាពេកធម្មតាថាធម្មតាពេកតែពេលមានក្បាច់មានឈីថាវាធម្មតាយើងដាក់វែកទៅវាល្អចូលផ្ទះចឹងគេដាក់នេះមកទុកគាត់វាល្អចូលផ្ទះធំលយណាកាយរនឹកម៉ែរនឹកមិនឃើញកូនតែតែក៏បើទើបកុំឲ្យវាប្រដាក់អាមុខនេះវាទើបនៅលើកន្លែងនេះមកកាយអត់ប្រកាសប្រាក់របស់ខ្លួនឈប់ផងហេអីអត់ទិញអាសម្រាប់លុយនេះមួយកូនថាហេស្រួលជាងបងប្អូនហើយអញ្ចឹងឲ្យអត់សូវអស់លុយទៀតអញ្ចឹងទុកវិញអូនេះចាញ់ម៉ូតខ្លាំងខ្លាំងហ្នឹងវែកគេហួយឲ្យទុកចិត្តទុកអារម្មណ៍មិនបានតែងតែងរហូតហើយនេះអានេះក៏ស្អាតដែរនេះពុះត្រែនស្រួលហើយតែដឹងមុតមមអត់នេះតែធូបផ្កាស្អាតស្អាតខ្លាំងហ្មងអត់ទៅមានមែនទេតួធំមានមួយមើលដាក់មកគូមើលដាក់មើលឥឡូវយើងមួយសិនបើយើងត្រូវមកគូយើងមកទិញមួយទៀតហើយមិនដែរមក go go ទៅទៀលមែនតែនចឹងនេះតែមិនខ្មោងខាងអ្នកតែងរត់ទៅទៀតហ្នឹងនេះអូឡងស្អាតស្អាតមែនតែនហ្មងកន្លែងនេះអឺកន្លែងផ្កាចង់ធ្វើកូនក្រុមមែនកូនក្រុមបោះផ្កាមែនជួស្បែកជើងហើយនឹងប្រាប់ក្មេងលេងមានកូនទូចទូចហាមមកទីនេះលងខ្លួនមើលចាប់លេងគ្នាសុខភាពរបស់ក្មេងណា
cái táo nữa. Ừ, cái táo cái táo nó chịu. Mình nọc cái đó. Cái này chọt cái bốp. Bốp mình khmênh chụp chút. Thôi nhá, mình chỉ hết coi là mình ăn không khmênh mà. Bốp bánh khắc khmênh để cá nó có bia. Bỏ bạ tục. Bỏ bạ tục chật. Nóng nặng cho tới riêng, đã bay mà hôm ấy. Đã bay. Không. Mày ơi mày nè, à nó còn. Ôi, mình nhớ mình tục chất tục ở rõm con. Mày là trô lùng thay xa sắp vậy nè. Bỏ mày mẹ bỏ ấy tiên nè. So mày ôi chút chút à. Tục chất tục chất tục chất. Tục ở chọt tục ở chọt. Tại nơi tiết lông luôn lâu rồi. Chua quát hả nà, thèm cạt thèm cạo. Ừ, đồ, đồ khlạc khlạc và đồ lươn. Nít bánh hai thân ạ, tình mẹ. Bánh mán. Thèm đạp cây. Ô, bán phri môi bông tôn ở ác liền nè. Lá chất tham phẩm. Đó bông bông nữa kia mà mơ ca review ca tinh ở bán rồi bao nhiêu hay giờ mà điệp trăm thăng tu tự cọ nè lấy mà bạc bằng hai tu tự cọ và hai chút bông bông thà ở bán này nhom tinh mau nâng nhom điệp trăm là điệp mệt lấy nên nhom bán điệp trăm rồi rồi lại bông bông kết mệt đai thà ở bán này nhom tinh nâng máu cứ miên pha và giàu chơi ở thay lọ prà ở tế bông bông nữa kia mơ mơ nè nhom điệp trăm nặng chân ta xa đó hay nước khoa ai đại bóng phôn kết thang nơi khoa lại nơi lại nỗi bóng phôn cũng phải chui comment phép không nè nhưng thời tiết tình đã thay tiết rồi có dáng mấy bóng phôn cũng phải chui bình chân mà tệ dụ bó phòng trong tận đất chẳng video này đo tìm cho bói xong ốc quân bóng phôn tổng ác nha chẳng sản phẩm ca chô tạm năn video bó nhưng tăng đảm đo chọc chung bó bóng phôn tổng ác nha sọc phép lo xong nàng lo bye bye.